Hindi naman siya kaya yun. Chết mau chó rồi nè, này đây. Mới sao, mơ mừng ai xin mơ. Mà tha nhóm mừng, mừng tha nhóm mơ khuôn ai xin mơ. Ở xa thuộc, ở bàn tôi ngon chẳng ai ta ấy. Chuyện không bạn thuyền cũng không sửa là từng người xin chào hỏi chất chí ngó à. Sao tiết tập mốt ông mai. Ui, cái lùng. À, sao ở chinh ai chúng ta? Cái mau như vậy môi mà nó riêng khang tình riêng khang đi sao nó thì anh vậy môi cra trời như thế này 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 bong bong taxi anh chụp này nhặt thông tiền đâu mà bạn bật thiên cống hón mà vậy móc plot mà này thay ngày anh dây đang rồi ngày nên ao trong tiên nam môi nó rồi thò tiền đấy thò tiền đấy
ហើយទៀតហើយឲ្យតាសុំទៀតណាមរយនៅចូលដល់វេពេលដល់ពេលចេះចង់និយាយថាអង្គរះហើយអង្គរះយើងបាច់ចាំយើងថាឲ្យយើងមានឆ័ត្រទៅនិយាយថាយើងចេះលើកលើកអញ្ចឹងក៏ទីចេះណោះខ្លាញ់ណាអត់ទេឥឡូវបាច់តែនិយាយគិតថាអង្គទេយើងគំនិតរបស់យើងដូចនិយាយនិយាយទៅស្ដាប់គេពួកគេអង្គគេបាច់គេបានទៅខេតណាម្ដងហើយអូមិនស្រក់ទឹកលើខ្ញុំទេតែថាការនេះគឺថាគុំមិនមែនថាការនេះមិនទៅកៅទេខេតគាត់ទៅអឺតែដឹងដូចការនេះឯងថតតាមរយៈសំភារៈផ្សេងកៅថតអាកៅអាកៅថតថតបលយកហើយមើលថាទេឡើយហើយបើចង់ឲ្យគាត់នេះអឺថាគាត់កាន់តែខ្លោកណែនាំហើយពេកណាគាត់ផាត់តាមតែមានគាត់ឲ្យគាត់ឈប់ព្រៀនគាត់ឲ្យគាត់ជួយតែមានគាត់ទៅគាត់ដល់ទីពេលណាគាត់ទៅគាត់ទៅគាត់ទៅពិបាកខ្លាំងមានថាបើសិនជាគាត់គាត់ថាលំបាកដល់4-5ឆ្នាំដើម្បីឲ្យចប់ខាងខាងជាឡាយណាគាត់ទៅបើសិនជាគាត់ចប់ហើយនឹងគាត់ថាគាត់ទៅបានកើតទៅបន្តិចណាបាទក្រាស់ញ៉ៃហើយជូតមកពេញក្បាលទឹកមកពេញក្បាលទឹកមកពេញក្បាលអរេបងអត់បានកំណត់ខ្ញុំចាំតែមួយចាំបាយពីរត់ទៅតែថាចាំកំណត់ការប្រមទីមួយដែលចំណានបានមានការវត្តបានមានប្រទេសទីទុកជាមនុស្សច្រើនញ៉ៃទៅដាក់មកពីដាក់មកកោថាទេឡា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 ហើយតោះហើយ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 បើយើងបើយើងមិនមានយើងត្រូវតែម្នាក់ម្នាក់ទៅចូលបាត់ធនធានមនុស្សទៅណាបាត់ហើយបាត់សំឡេងធនធានមនុស្សបាត់ហើយបងសុំទៅបាទបាទ
hơi vậy. Sao cái này? Đăng tỷ. Đó, bà hát mấy mấy thì đó và than là nhau đào của bông ram nó được